នៅពេលនេះកងកម្លាំងរបស់អ៊ុយក្រែនចាប់ផ្ដើមដាក់ពង្រាយយន្តហោះចម្បាំង F-16 សម្រាប់ប្រើប្រាស់ក្នុងសមរភូមិប្រយុទ្ធហើយប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយនាពេលថ្មីៗនេះថាអ្នកបើកយន្តហោះអ៊ុយក្រែនបានចាប់ផ្ដើមហោះហើរ F-16 សម្រាប់ប្រតិបត្តិការនៅក្នុងប្រទេសក្រោយពីរងចាំយន្តហោះចម្បាំងផលិតដោយសហរដ្ឋអាមេរិកនេះអររយៈពេលជាង29ខែបន្ទាប់ពីការឈ្លានពានរបស់រុស្ស៊ីមេដឹកនាំអ៊ុយក្រែនរូបនេះបាននិយាយថាយន្តហោះចម្បាំង F-16 ស្ថិតនៅក្នុងប្រទេសអ៊ុយក្រែនជាងអាចធ្វើវាបានហើយខ្ញុំមានមោទកភាពចំពោះកម្លាំងរបស់យើងដែលចេះជំនាញយន្តហោះទាំងនេះហើយបានចាប់ផ្ដើមប្រើវាសម្រាប់ប្រទេសរបស់យើងការមកដល់នៃយន្តហោះចម្បាំងទាំងនេះគឺជាព្រឹត្តិការណ៍ដ៏សំខាន់មួយសម្រាប់អ៊ុយក្រែនបន្ទាប់ពីការរងចាំអររយៈពេលច្រើនខែបើទោះជាប្រភពដែលឲ្យនឹងចំនួនយន្តហោះជាក់លាក់នៅមិនទាន់បានបង្ហាញឲ្យដឹងក៏ដោយមួយវិញទៀតគេក៏នៅមិនទាន់ដឹងថាឥទ្ធិពលនៃយន្តហោះ F-16 ធំធេងប៉ុណ្ណានោះដែរនៅក្នុងការពង្រឹងវិស័យការពារដែនអាកាសនិងនៅលើសមរភូមិរបស់អ៊ុយក្រែនយន្តហោះចម្បាំង F-16 បានបំពាក់ជាមួយនឹងកាណូនគ្រាប់ទំហំ20មីលីម៉ែត្រហើយអាចផ្ទុកគ្រាប់បែករ៉ុកកែតនិងគ្រាប់មីស៊ីលផងដែរលោក Zelensky បានបញ្ជាក់ថាអ៊ុយក្រែននៅតែមិនមានអ្នកបើកយន្តហោះគ្រប់គ្រាន់ដែលទទួលបានការបណ្ដុះបណ្ដាលដើម្បីប្រើប្រាស់ F-16 នៅឡើយទេហើយយន្តហោះ F-16 ដែលមកដល់ក៏មិនទាន់គ្រប់គ្រាន់អាចបំពេញតម្រូវការអ៊ុយក្រែនបានពេញលេញផងដែរលោក Zelensky ថារឿងវិជ្ជមានគឺថាយើងកំពុងរំពឹងថានឹងមានយន្តហោះ F-16 បន្ថែមទៀតឥឡូវនេះកំឡុងជាច្រើនកំពុងតែធ្វើការហ្វឹកហាត់ក្រុមមកអ៊ុយក្រែនបានពឹងផ្អែកទៅលើប្រភេទយន្តហោះចម្បាំងចាស់ៗតាំងតពីសម័យសូវៀតហើយត្រូវបានបាញ់ទម្លាក់ដោយយន្តហោះចម្បាំងទំនើបរបស់រុស្ស៊ីពាក់ព័ន្ធទៅនឹងរឿងដឹកជញ្ជូន F-16 មកដល់ទឹកដីអ៊ុយក្រែនរុស្ស៊ីបានអះអាងថាខ្លួនបាននឹងកំពុងកំណត់គោលដៅដែលអាចជាឃ្លាំងផ្ទុកយន្តហោះចម្បាំងដ៏ទំនើបទាំងនេះហើយរុស្ស៊ីប្រាញ្ញាថានឹងបាញ់ទម្លាក់ពួកវាឲ្យអស់ដើម្បីកុំឲ្យជាឥទ្ធិពលដល់សង្គ្រាមដែលកំពុងតែកើតមាននេះនំពៀវិមានក្រំឡាំងលោកឌីមីទ្រីពេស្កូវបាននិយាយកាលពីថ្ងៃទី1ខែសីហាថាយន្តហោះចម្បាំង F-16 ដែលប្រទេសលោកខាងលិចបានបញ្ជូនមកកាន់អ៊ុយក្រែននឹងមិនអាចជួយផ្លាស់ប្ដូរស្ថានភាពនៅលើសមរភូមិបានឡើយព្រោះថាវាមិនមែនជាថ្នាំវេទមន្តនោះទេលោកពេស្កូវបានសង្កត់ធ្ងន់ថាទីក្រុងគីវក៏ដឹងអំពីរឿងនេះផងដែរយន្តហោះទាំងនេះនឹងត្រូវបាញ់ទម្លាក់និងកំទេចហើយនឹងថយចំនួនបន្តិចម្ដងបន្តិចម្ដងអ្នកនំពីនៃវិមានក្រំឡាំងបានបញ្ជាក់ម្ដងហើយម្ដងទៀតថាយន្តហោះចម្បាំង F-16 ដែលជាជំនួយរបស់លោកខាងលិចជាពិសេសសហរដ្ឋអាមេរិកនោះគឺមិនមែនជាថ្នាំវេទមន្តសម្រាប់អ៊ុយក្រែននោះទេលោកប៉ាស្កូបានសង្កត់ធ្ងន់ថាទីក្រុងគីវក៏បានដឹងផងដែរយន្តហោះទាំងនេះនឹងត្រូវបានបាញ់កំទេចសេចក្តីថ្លែងការណ៍របស់លោកបានធ្វើឡើងបន្ទាប់ពីផ្សារព័ត៌មាន Bloomberg បានរាយការណ៍កាលពីថ្ងៃពុធថាយន្តហោះដែលផលិតដោយសហរដ្ឋអាមេរិកប្រភេទនេះបានទៅដល់ដៃរបស់ប្រទេសអ៊ុយក្រែនហើយបើទោះបីជាយ៉ាងណាក៏ដោយភ្លាមប្រភពខាងលើមិនបានបញ្ជាក់នោះទេថាតើយន្តហោះទាំងនោះមានប៉ុន្មានគ្រឿងហើយជាជំនួយរបស់ប្រទេសណាខ្លះខណៈដែលរដ្ឋាភិបាលនៃទីក្រុងគីវក៏មិនទាន់បាននិយាយអ្វីនៅដែរចំពោះរបាយការណ៍ទាំងនេះម្យ៉ាងវិញទៀតសារព័ត៌មាន Bloomberg ក៏បានផ្សាយផងដែរគេនៅមិនទាន់ច្បាស់ទេថាតើភីឡុតអ៊ុយក្រែនដែលលោកខាងលិចខិតខំបណ្ដុះបណ្ដាលខ្លាំងបំផុតនោះអាចប្រើប្រាស់យន្តហោះច្បាំងប្រភេទនេះភ្លាមបានដែរឬក៏អត់សូមបញ្ជាក់ជាថ្មីផងដែរថាកាលពីឆ្នាំមុនសមាជិកអង្គការ NATO មួយចំនួនដូចជា Denmark, Holland, Belgium, Canada, Luxembourg, Norway, Poland, Portugal, Romania និង Sweden បានបង្កើតនៅអ្វីដែលគេហៅថាសម្ព័ន្ធ F-16 ហើយក្រោយមក Greek, Americ, Bulgaria និងបារាំងក៏បានចូលរួមជាមួយនឹងក្រុមនេះផងដែរនៅក្នុងក្រុមនោះមានហូឡង់ដែលបានសន្យាផ្ដល់នូវយន្តហោះចម្បាំងចំនួន24គ្រឿងខណៈដែលដាណាម៉ាក៏បានសន្យាផ្ដល់19គ្រឿងចេញពីស្តុករបស់ខ្លួនចំណែកឯប្រទេសខ្លះមិនបានផ្ដល់យន្តហោះនោះទេប៉ុន្តែរួមចំណែកក្នុងការបណ្ដុះបណ្ដាលទៅដល់ពីលុតអ៊ុយក្រែនឲ្យចេះប្រើប្រាស់យន្តហោះចម្បាំង F-16